ស្អាតហើយអរគុណអើយស្អាតបងកូនអូនបងស្អាតអូនក៏ស្អាតមកបាក់ហើយនៅណាអញ្ចឹងនៅផ្ទះខុសស្អាតកូនចាំមកកាត់ឯងយកមិញទៅ birthday មីមីនាងអត់ទៅនឹងហើយបានមុខវាបាក់អស់មកលោកបាក់ណាកប់អត់កប់ស្អីពួតចង់ងប់មកផ្ទះវិញម៉ោង2ស្បាយអត់បានទៅស្ដាយអត់បានទៅមិនបាច់ទៅទេណាដេកទៀតកូនអោ